បាទបងក៏លើកអំពីករណីរឿងសិទ្ធិនៃការបញ្ចេញមតិបាទអំបញ្ញមិញនេះខ្ញុំគិតថាបងលើកមកដើម្បីចង់បំភ្លឺហើយនឹងចង់ធ្វើការប្រៀបធៀបយើងយល់ថាការសំណួររបស់បងចង់ឲ្យមានការបកស្រាយអញ្ចឹងដូច្នេះខ្ញុំចង់ជំរាបជូនមកខ្លីវិញថាសិទ្ធិបញ្ចេញមតិរបស់កម្ពុជាគឺត្រូវបានការពារដោយច្បាប់អញ្ចឹងការបញ្ចេញមតិមិនមានទោសទេបាទប៉ុន្តែការចោទប្រកាន់មនុស្សការនឹងបំភ្លៃនិងបំភ្លើសនិងបំភាន់គឺជាបទល្មើសបាទដូច្នេះហើយអញ្ចឹងសូមឲ្យបងជ្រាបច្បាស់ខ្ញុំចោទជូននៅក្រៃភាពខុសគ្នារវាងដោយមិនគិតថាលោកខឹមវាសនាឬមិនខឹមវាសនាលោកចៅចិត្តឬមិនចៅចិត្តឬលោកគណៈបកកណៈបកខយើងមិននិយាយទេប៉ុន្តែនៅពេលដែលមានការបំភ្លើសបំភ្លៃនិងបំភាន់ហើយដែលប៉ះពាល់ដល់សន្តិសុខសាធារណៈគឺច្បាប់ត្រូវតែអនុវត្តដើម្បីចាត់វិធានការអញ្ចឹងមិនមានការបែងចែករវាងថាអ្នកនេះខ្ញុំអ្នកនោះអ្នកឯងទេប៉ុន្តែអ្វីដែលត្រូវធ្វើការគឺទទួលខុសត្រូវចំពោះមុខច្បាប់នេះចង់បញ្ជាក់ថាការបញ្ចេញមតិគឺត្រូវបានច្បាប់ការពារដូច្នេះអ្នកមិនមានទោសព្រំពាន់ទេប៉ុន្តែដូច្នេះហើយអ្នកខ្លះមួយចំនួនដែលបងឃើញបងវិសាលបានឃើញគឺសិតតែមានផុសតាងនិងស័ក្តិសិទ្ធិនិងមានជួសនកម្មបើន័យថាផលវិបាកដែលអ្នកនោះបានបញ្ចេញមតិមកវាប៉ះពាល់អ្វីខ្លះបាទហើយករណីនេះគឺខ្ញុំឃើញថាការដែលបងលើកឡើងខ្ញុំមិនព្យាយាមគិតសំណួររបស់បងទេព្រោះបងលើកមកគឺថាបងតែងតែយកគំនិតនៃទស្សនៈនៃប្រជាធិបតេយ្យរបស់ប្រទេសគេយកមកដាក់ប្រទេសខ្លួនឯងអញ្ចឹងគឺសូមបញ្ជាក់បងវិសាលដែរថាអ្វីដែលសំខាន់របស់យើងគឺប្រជាធិបតេយ្យដែលកើតចេញពីវប្បធម៌និងផ្ទៃក្នុងរបស់កម្ពុជាហើយបើបងលើកពីករណីវេណេស៊ុយអេឡាជារឿងរបស់វេណេស៊ុយអេឡាបងលើកករណីថាប្រជពលោកគ្មានអាណារំលីគណៈបពឆាំងបងមិនបងហ៊ានថាអញ្ចឹងបងមានបានមើលកូរ៉េខាងត្បូងរំលីគណៈបពឆាំងប្រមាណបងមានបានមើលប្រទេសថៃមើលគេរំលីប្រមាណបងមើលប្រទេសនៅអង់គ្លេសមើលគេរំលីគណៈបពប្រមាណអញ្ចឹងមិនមែនជាករណីកម្ពុជាជាករណីមួយទេករណីដែលរំលីគណៈបពគឺមានគ្រប់កន្លែងទាំងអស់ឲ្យតែគណៈបពនោះបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍និងតម្លៃប្រជាធិបតេយ្យរបស់ប្រទេសដែលគេកំពុងរស់នៅអញ្ចឹងអ្វីដែលយើងកំពុងកើតឡើងក្នុងពេលនេះគឺជំរាបជូនបងថាគេហៅថា correction of democracy គឺការកែសម្រួលនៅនិយមន័យប្រជាធិបតេយ្យមួយឲ្យស្របនឹងប្រជាធិបតេយ្យដែលមានគុណភាពរបស់កម្ពុជាយើងមិនត្រូវការប្រជាធិបតេយ្យខ្លាំងខ្លាយទេអញ្ចឹងដើម្បីប្រជាធិបតេយ្យពិតប្រាកដតើតែដំណើរការនៃប្រជាធិបតេយ្យតើតែអ្នកដែលប្រកួតប្រជែងក្នុងប្រជាធិបតេយ្យនោះស្ថិតនៅក្នុងក្របខ័ណ្ឌច្បាប់រដ្ឋធម្មនុញ្ញរបស់យើងអញ្ចឹងបើអ្នកប្រើប្រាស់សិទ្ធិឥឡូវរដ្ឋធម្មនុញ្ញថាសមាជិកសភាគឺមានសិទ្ធិការពារច្បាប់អញ្ចឹងគាត់ការពារនៅណាគាត់ការពារនៅរដ្ឋសភាគាត់មិនមែនមកការពារតាមដងផ្លូវឯណាអញ្ចឹងនៅពេលដែលសមាជិករដ្ឋសភាមកការពារច្បាប់នៅតាមដងផ្លូវមិនមែនជាសមាជិកសភាទេអញ្ចឹងពេលនោះហើយច្បាប់គេអនុវត្តហើយដូច្នេះជាចំណុចមួយដែលជាជាក់ជូនបងថាករណីកម្ពុជាគឺយើងកំពុងតែស្ថិតនៅលើផ្លូវល្អនៃគុណការកសាងគុណភាពប្រជាធិបតេយ្យអញ្ចឹងប្រជាធិបតេយ្យមិនត្រូវបានយកមកបោកប្រាស់ដែលធ្វើឲ្យយើងចូលក្នុងសង្គ្រាមដូចសម័យ40ឆ្នាំមុននោះទេអញ្ចឹងយើងកំពុងធ្វើដំណើរមួយកែលម្អចំណុចនេះហើយគឺចង់បញ្ជាក់ជូនបងមួយទៀតដែរថាការដែលយើងនិយាយថាការផ្សះផ្សាគ្នានោះកម្ពុជាគឺជាគំរូល្អមួយនៃការផ្សះផ្សាតាមរយៈគំរូល្អរបស់សម្ដេចព្រះករុណាព្រះបរមកោដ្ឋលោកបានបង្កើតនៅវប្បធម៌មួយនៃការជួបគ្នារវាងសេះនុហ៊ុនសែនឆ្នាំ1986 87ហើយរហូតដល់បានកិច្ចព្រមព្រៀងក្រុងប៉ារីស1991នោះហើយគឺជាការផ្សះផ្សាជាតិដ៏ធំហើយការផ្សះផ្សាជាតិដ៏ធំនោះធ្វើឲ្យយើងបង្កើតបានរដ្ឋធម្មនុញ្ញមួយនៅឆ្នាំ1993តែអ្វីដែលបានបញ្ចប់
ឲ្យមានការផ្សះផ្សាគ្នាជាតិគ្នាជារួមជាទូទៅធម៌បំផុតនោះគឺថ្ងៃ29ខែធ្នូឆ្នាំ1998នឹងជាការផ្សះផ្សាជាតិដ៏ធំមួយដែលប្រជាជនកម្ពុជាទូទាំងប្រទេសអបអរសាទរគឺការបញ្ចប់នៅរបបនយោបាយនិងយោធារបស់កម្ពុជាប្រជាធិបតេយ្យឬក៏អតីតខ្មែរក្រហមតែយើងបាននិយាយនោះពេលនោះហើយដែលខ្មែរឈាមខ្មែរឈប់យកកំភ្លើងភ្ជុំគ្នាអញ្ចឹងយើងទើបតែបានរយៈពេល20ឆ្នាំគត់នៅពេលដែលបងលើកឡើងពាក្យពាក្យផ្សះផ្សានេះដែលមានតម្លៃពិតប្រាកដនៅពេលដែលចាប់ដើមរវាងសេនហ៊ុនសែនគឺបានតម្លៃ20ឆ្នាំហើយគឺបញ្ចប់ត្រង់នយោបាយឈ្នះឈ្នះដែលបានឲ្យកំភ្លើងកណ្ដុងទាំងអស់ត្រូវបាត់ចូលទៅក្នុងបន្ទប់ទៅក្នុងកន្លែងឃ្លាំងហើយទីបំផុតគឺមនុស្សយកច្បាប់មកនិយាយអញ្ចឹងនៅពេលដែលការប្រកួតប្រជែងនៅច្បាប់ដែលយើងចាញ់ដូច្នេះការចាញ់នោះហើយត្រូវតែដកថយត្រូវតែធ្វើទៅតាមច្បាប់ត្រឡប់ទៅវិញគេមិនបានយកមនុស្សនោះទៅសម្លាប់ចោលទៅបាញ់ចោលដោយសម័យប៉ុលពតទេគេបានឲ្យមនុស្សនោះទទួលខុសត្រូវចំពោះច្បាប់ហើយច្បាប់ក៏មិនបានទៅកាត់ទោសមនុស្សគ្រប់បែបយ៉ាងដែរអ្នកនយោបាយនៅកម្ពុជាមិនមានទោសទេតែអ្នកនយោបាយដែលប្រព្រឹត្តកំហុសទើបជាអ្នកមានទោសបាទអញ្ចឹងដូច្នេះកុំឲ្យយល់ច្រឡំថាមានអ្នកទោសនយោបាយនៅកម្ពុជាមិនមានទេបាទ